Swakum Batabong Swakum Freedom Church Phnom Penh. We're so excited you're with us today. ស្វាគមន៍បាត់ដំបងហើយស្វាគមន៍ភ្នំពេញដែលបានចូលរួមជាមួយយើងផងដែរ All the people watching online, we're so excited you're with us and joining us in this Love Factor series. ហើយបងប្អូនដែលកំពុងតែនៅផ្ទះមើលអនឡាញឬក៏នៅកន្លែងណាក៏ដោយតាមរយៈ Facebook ពួកយើងស្វាគមន៍អ្នកនរគ្នា We love you. ពួកយើងស្រឡាញ់អ្នកគ្នាមែនទេ Wherever you are, we love you. មិនថាអ្នកគ្នានៅបន្ទប់មួយនេះឬក៏នៅមួយជំហានទៀតនៃអេក្រង់ពួកយើងស្រឡាញ់អ្នកទាំងអស់គ្នា And when I was preparing this series for today, I thought I'm going to start with a question. នៅពេលខ្ញុំរៀបចំមេរៀនមុនដំបូងខ្ញុំគិតថាអូខេខ្ញុំនឹងអត់ចាប់ផ្ដើមបង្រៀនទេខ្ញុំចាប់ផ្ដើមជាមួយសំណួរ So that means I want you to think. ដែលខ្ញុំចង់ឲ្យអ្នកគ្នាគិត You have to cooperate with me. អញ្ចឹងអ្នកគ្នាត្រូវតែធ្វើការជាមួយខ្ញុំនៅថ្ងៃហ្នឹង Okay? So my question is, សំណួរគឺ how is your love? តើក្តីស្រឡាញ់របស់អ្នកទាំងអស់គ្នាយ៉ាងម៉េចដែរ How is your love? គិតណាតើក្តីស្រឡាញ់របស់យើងម្នាក់យ៉ាងម៉េចដែរ Let me help you a bit. ឥឡូវខ្ញុំចង់ជួយអ្នកគ្នា Do you feel loved? តើអ្នកនរគ្នាមានអារម្មណ៍ថាទទួលបានក្តីស្រឡាញ់ដែរឬទេ Do you, as a person, you yourself, do you feel loved? តើយើងជាបុគ្គលយើងមើលមកលើខ្លួនឯងវិញតើយើងទទួលបានក្តីស្រឡាញ់ដែរអត់ And the second element, the second question to help you is, do you love others? សំណួរទី2របស់ខ្ញុំតើយើងស្រឡាញ់អ្នកដទៃដែរអត់ Love is one of the major emotions we all have. បើអ្នកនរគ្នាទទួលស្គាល់ខ្ញុំគិតថាក្តីស្រឡាញ់គឺជាអារម្មណ៍មួយដែលពុះកញ្ជ្រោលខ្លាំងមែនទែននៅក្នុងពួកយើង You and me, we are designed to live a life of love. អ្នកទាំងអស់គ្នាហើយនឹងខ្ញុំត្រូវបានបង្កើតឡើងដើម្បីឲ្យរស់នៅជាមួយជីវិតនៃក្តីស្រឡាញ់ We are made to love, we are made to be loved, and we are made to love. ពួកយើងបង្កើតចេញពីក្តីស្រឡាញ់ដើម្បីបង្ហាញក្តីស្រឡាញ់ Hey, look at your neighbor. ឥឡូវយើងមើលទៅកាន់គ្នាទៅវិញទៅមកនៅចិត្តយើង Neighbor, you are made for love. អ្នកឯងបង្កើតមកដើម្បីស្រឡាញ់ You are made for love. អ្នកឯងបង្កើតមកដើម្បីស្រ You ឡា are ញ់ made to love. អ្នកឯងបង្កើតមកដើម្បីស្រឡាញ់ Come on, love it, love it, love it. So guys, អូខេ love is more than a romantic feeling. អូខេនិយាយគ្នាហើយក្តីស្រឡាញ់វាមិនមែនគ្រាន់តែជាអារម្មណ៍ពុះកញ្ជ្រោលស្និទ្ធស្នាលវាមិនមែនត្រឹមតែប៉ុណ្្នឹងទេអូខេ So in this series, we will not really talk about what love is. អ្នកគ្នាបើគេថាប្រកាសជានិយាយស្នេហាអត់ទេខ្ញុំច្រឡំអាទិត្យមួយសេរីហ្នឹងអត់មាននិយាយស្នេហាទេនិយាយពីក្តីស្រឡាញ់ We will more talk about what love does. ពួកយើងនិយាយអំពីតើក្តីស្រឡាញ់វាធ្វើអីមកកាន់យើងហើយចេញពីយើង It's going to be about practical love. ពួកយើងនឹងជួយអ្នកនរគ្នានៅការអនុវត្តជាក់ស្ដែងទៅលើក្តីស្រឡាញ់ It's going to be about what love can do in your life and in the life of others. វាគឺជាក្តីស្រឡាញ់ធ្វើអីមកកាន់យើងហើយតាមរយៈក្តីស្រឡាញ់យើងអាចធ្វើអីទៅកាន់អ្នកដទៃ So if this is your first time in Freedom Church, you could not choose a better day. ចឹងបើសិនជានេះគឺជាលើកដំបូងបំផុតរបស់អ្នកទាំងអស់គ្នាដែលមកចូលរួមជាមួយក្រុមជំនុំសេរីភាពថ្ងៃនេះគឺជាថ្ងៃដែលអស្ចារ្យបំ Because ផុតសម្រាប់ first of អ្នកចូល all, រួម you're our VIP. ទី1បងប្អូនគឺជាភ្ញៀវពិសេស But second, you are going to hear incredible things directly from God about love. មិនត្រឹមតែជាភ្ញៀវពិសេសប៉ុន្តែបងប្អូននឹងឮរឿងមកពីព្រះជាម្ចាស់ដោយផ្ទាល់តែព្រះអង្គម្ចាស់នឹងនិយាយមកកាន់អ្នកទាំងអស់គ្នាឲ្យអ្នកទាំងអស់គ្នាយល់ពីក្តីស្រឡាញ់ And if you are going to choose to start a relationship with Jesus ឬក៏បងប្អូនបន្តិចទៀតនឹងប្រាប់ថាខ្ញុំចង់ជឿព្រះយេស៊ូវដែរ and accept him in your life, ហើយទទួលជាទ្រង់នៅក្នុងជីវិតរបស់យើង if you choose this, បើសិនជាយើងជ្រើសរើសកិច្ចការមួយហ្នឹង you are going to see something to happen in your life that's incredible. អូអ្នកនរគ្នានឹងឃើញរឿងមួយចំនួនកើតឡើងក្នុងជីវិតរបស់អ្នកទាំងអស់គ្នាដែលអ្នកគ្នាមិនដែលស្រមៃ Something incredibly is going to happen. រឿងដែលអស្ចារ្យបំផុតនឹងកើតឡើង How do I know this? តើខ្ញុំដឹងដោយរបៀបណា Because I made that decision more than 30 years ago. ពេលខ្ញុំបានសម្រេចចិត្តតាំងពី30ឆ្នាំមុនដើម្បីជឿព្រះយេស៊ូវ And this is going to happen to you. Your life is going to be transformed by the love of God for នេះ you. ការនេះនឹងកើតឡើងជាមួយអ្នកនរគ្នាជីវិតរបស់អ្នកទាំងអស់គ្នានឹងត្រូវបានផ្លាស់ប្ដូរហើយក្តីស្រឡាញ់ដ៏លើសលប់របស់ព្រះជាម្ចាស់ And this kind of love, ហើយក្តីស្រឡាញ់ប្រភេទនេះ this transformational love is going to flow out of you. ជាក្តីស្រឡាញ់មួយយ៉ាងដែលនឹងផ្លាស់ប្ដូរអ្នកទាំងអស់គ្នាចេញពីខាងក្នុងទៅខាងក្រៅ And it's this that's going to make the whole difference in your ហើយកន្លែ life. ងនេះហើយដែលវានឹងផ្លាស់ប្ដូរជោគជតាវាសនាព្រមលិខិតរបស់អ្នកនរគ្នាទាំងស្រុង Okay, you're with me? អូខេនៅជាមួយខ្ញុំ We have all to realize that
life is not about things. អ្នកគ្នាខ្ញុំចង់ប្រាប់អ្នកគ្នាបន្តិចជីវិតមិនមែនត្រឹមតែទ្រព្យសម្បត្តិនោះទេ Life is about relationships. តែមានទ្រព្យសម្បត្តិទៅអីបើអត់មានទំនាក់ទំនងមួយអ្នកដទៃ Life is about people. ជីវិតគឺសម្រាប់អ្នកដទៃគឺសម្រាប់ការទំនាក់ទំនងការប្រស្រ័យតាក់ទង It's about knowing how relationships work. ជីវិតគឺត្រូវតែយល់ថាតើទំនាក់ទំនងនឹងវាជាស្អីឲ្យប្រកប It's about investing in relationships ហេតុអីបានខ្ញុំត្រូវពង្រីកការទំនាក់ទំនងរបស់ខ្ញុំជាមួយអ្នកដទៃ and knowing that they work through love. ហើយត្រូវដឹងថាទំនាក់ទំនងទាំងអស់នោះបើមិនប្រយ័ត្នបើវាមិនចេញពីក្តីស្រឡាញ់ទេវានឹងខុសហើយ You know, some of us, you are dealing with problems in your life បើនិយាយតាមត្រង់ទាំងអស់គ្នាយើងទាំងអស់គ្នាសិតក្នុងបន្ទប់នេះសិតតែមានបញ្ហា and you struggle សុំទោសពីជីវការពិតហើយពួកយើងមានការជាប់គាំង because you grow up around broken relationships. ដោយសារអីដោយសារតែយើងបានធំធាត់ឡើងនៅក្នុងប្រទេសដែលជាសង្គ្រាមក៏ដូចជាមានអាពាហ៍ពិពាហ៍ជាច្រើនដែលបានបាក់បែកទំនាក់ទំនងជាច្រើនបានបាក់បែក Where there was no love. ដែលវាអត់មានសេចក្តីស្រឡាញ់ And now, growing up or being an adult, you're missing something. ហើយដល់ពេលយើងធំធាត់ឡើងបើសិនជាអ្នកនរគ្នាចាប់អារម្មណ៍នៅពេលដែលឪពុកម្ដាយរបស់យើងបែកបាក់ឬមួយក៏យើងអាចបានទទួលក្តីស្រឡាញ់ពីមុនមកនៅពេលយើងធំធាត់ឡើងយើងចាប់ផ្ដើមអត់ដូចអ្នកដទៃ And you doubt យើងចាប់ផ្ដើមមានភាពសង្ស័យទៅលើអ្នកដទៃ and you're insecure about love. ហើយយើងមិនប្រកបជាមួយនឹងដៃគូរបស់យើងអំពីក្តីស្រឡាញ់ទេ And as a result, you cheat ហើយនៅក្នុងជាលទ្ធផលយើងបោកប្រាស់គ្នាទៅវិញទៅមក and you bite. ហើយយើងខំគ្នាទៅវិញទៅមក And you're just not the kind person to your parents and your husband and your wife and your children and the people all around you. ហើយនិយាយតាមត្រង់ហេតុអីបានជាយើងអាត្មានិយមហេតុអីបានជាយើងអត់ចិត្តល្អជាមួយអ្នកដទៃពីព្រោះតែយើងខ្វះក្តីស្រឡាញ់ Without love, you lose in life. បើអ្នកទាំងអស់គ្នាអត់មានក្តីស្រឡាញ់អ្នកទាំងអស់គ្នានឹងបាត់បង់ជាច្រើននៅក្នុងជីវិត Without love, we lose in life. បើអត់មានក្តីស្រឡាញ់ពួកយើងនឹងបាត់បង់រឿងជាច្រើននៅក្នុងជីវិតរបស់យើង If you only would just take home today, that could change your life. If you know that without love in your life, you lose in life. បើអ្នកទាំងអស់គ្នាទទួលស្គាល់នៅពេលយើងអត់មានក្តីស្រឡាញ់យើងបាត់បង់មនុស្សដែលយើងស្រឡាញ់ Or maybe you have a lot of money, បើជាយើងមានលុយច្រើនអូ nice car, land, beautiful house, ផ្ទះធំជាងគេហ្មង and you have a lot of things. ហើយយើងមានរបស់របរទ្រព្យសម្បត្តិច្រើន And you like it when people say about you, he is very successful. You like it, they say it to you. ហើយយើងចូលចិត្តដល់ពេលគេថាអូអាប៉ែហ្នឹងឥឡូវមានណាយើងនិយាយថាអូល្អអារម្មណ៍ល្អ But in fact, ប៉ុន្តែការពិតទៅ you are missing out on the love factor. យើងអត់មានស្នូលនៃក្តីស្រឡាញ់ទេ You're married, អើយើងរៀបការហើយ and in your heart you think, I don't know if I am loved. យើងរៀបការរាប់ឆ្នាំមួយប្រពន្ធយើងមួយប្តីយើងប៉ុន្តែពេលខ្លះយើងសួរខ្លួនឯងថាចុំប្តីអញស្រឡាញ់អញអត់ And your partner and your kids say, we don't feel loved, something is missing. ហើយពេលខ្លះកូនយើងប្រាប់ថាខ្ញុំអត់មានអារម្មណ៍ថាប៉ាម៉ាក់ស្រឡាញ់ខ្ញុំសោះ And if you're honest with yourself, deep in your heart you know you're not successful in your relationship. បើយើងហ៊ាននិយាយតាមត្រង់យើងអាចជាមិនជោគជ័យរឿងតំណែងតំណងមួយអ្នកដទៃយើងអាចជោគជ័យទៅរឿងខាងក្រៅប៉ុន្តែខាងក្នុងរបស់យើងបរាជ័យ And you wonder, do I really have friends? ហើយយើងឆ្ងល់ថាចុំមានមិត្តភ័ក្តិស្មោះត្រង់មួយខ្ញុំដែលអត់នៅក្នុងពិភពលោកនេះ Do I really have purposeful relationships? តើខ្ញុំមានដៃគូដែលស្មោះត្រង់មួយខ្ញុំអត់នៅក្នុងផែនដីនេះ Because you've learned that life is all about things and you yourself. ពីព្រោះយើងបានរៀនអំពីជីវិតគឺត្រូវតែមានបានគឺត្រូវតែមាននេះមាននោះបើយើងមានបានគេនឹងមករកយើង And God talks about this in the Bible. តែទ្រង់បាននិយាយរឿងហ្នឹងនៅក្នុងព្រះគម្ពីរ This is what it says in the Bible. នេះគឺជាអ្វីដែលនិយាយនៅក្នុង If ព្រះគ I ម្ពីរ speak in the tongues of man or of angels but do not have love, I am only a resounding gong or a clanging cymbal. ខ្ញុំស្រឡាញ់ខនេះមែនទេនៅក្នុងគម្ពីរកូរិនថូទោះបីខ្ញុំចេះនិយាយភាសារបស់មនុស្សឬក៏ភាសារបស់ទេវតាក៏ដោយបើសិនជាខ្ញុំគ្មានក្តីស្រឡាញ់ទេខ្ញុំប្រៀបដូចជាសំឡេងគងដែលលឺលាន់ឡើងដូចជាស្គរដែលរំពងឡើងតែប៉ុណ្ណោះ So it is possible to make a lot of noise អូខេវាអាចដែលយើងនឹងស្រែកខ្លាំង but have no love. ប៉ុន្តែអត់មានក្តីស្រឡាញ់ That's possible. វាអាច The noise you make sounds very impressive, but the one close to you don't like hearing it.
យើងនិយាយលឺមែនតើយើងហាមមាត់ធំមែនតើយើងប្រើរបស់ល្អមែនតើប៉ុន្តែអ្នកនៅជិតយើងអត់មានអារម្មណ៍ថាយើងស្រឡាញ់គេ as you don't have love. ព្រោះតែយើងអត់មានក្តីស្រឡាញ់ And then all you say ហើយពេលហ្នឹង and អ្វី all ដែលយ៉ាង the យើង gifts និយា you យ buy អ្វី and ដែល all your actions are so meaningless. យើងចង់ទិញកាដូធំប៉ុណ្ណាក៏ដោយឲ្យបុគ្គលម្នាក់ទៀតយើងចង់ធ្វើអ្វីក៏ដោយឲ្យបុគ្គលម្នាក់ទៀតប៉ុន្តែបើមិនមានក្តីស្រឡាញ់ក្នុងនោះទេវាអត់ប្រយោជន៍ទេ That's what God says. នេះគឺជាអ្វីដែលព្រះជាម្ចាស់ទ្រង់មានព្រះបន្ទូល You can be very wise. យើងអាចជាឆ្លាតមែនទេពោពេញដោយប្រាជ្ញា You can have a very high intelligent ប្រាជ្ញារបស់ quotient. យើងគឺខ្ពស់មែនទេ And you say, I believe in myself. យើងជឿលើខ្លួនឯងយើងត្រូវតែជឿលើខ្លួនឯង But if you don't have love, ប៉ុន្តែបើយើងអត់មានក្តីស្រឡាញ់ God says, you're nothing. ព្រះអង្គថាវាអត់មានន័យទេ Bachinke. You can give a lot to the poor. យើងអាចចែកទានទៅកាន់អ្នកក្រឆ្នាំមែ And ន you ទេ can boast to others how good you are. ហើយយើងអួតថាទៅចែកទានទៅ And how many good deeds you do. ខ្ញុំធ្វើល្អច្រើនណាស់តាំងពីជីវិតខ្ញុំមកខ្ញុំមិនដែលសម្លាប់សត្វមួយ But if you don't have love, ប៉ុន្តែបើយើងអត់មានក្តីស្រឡាញ់ you gain nothing. យើងអត់មានបានអីមកវិញនោះទេ But God is passionate about love. ប៉ុន្តែទ្រង់មានភាពឆេះឆួលមែនទែនសម្រាប់សេចក្តីស្រឡាញ់ Because of love, because of loving you, God came into the world. ពីព្រោះតែទ្រង់ស្រឡាញ់យើងខ្លាំងមែនទែនទើបទ្រង់យាងមកលើផែនដីមួយនេះ And He showed us who He is and how passionately He loves us. រស់នៅជាជីវិតមនុស្សជាមួយយើងហើយប្រាប់យើងហើយបង្រៀនយើងដោយផ្ទាល់ថាក្អីទៅជាសេចក្តីស្រឡាញ់ God's heart is for you to transform you with His love. ដួងចិត្តរបស់ទ្រង់សម្រាប់យើងសម្រាប់ផ្លាស់ប្ដូរយើងឲ្យជាក្តីស្រឡាញ់ God's heart for you is that you truly would love others. ក្តីស្រឡាញ់របស់ទ្រង់នៅលើយើងដើម្បីឲ្យយើងអាចស្រឡាញ់អ្នកដទៃបាន Love must be at the root of everything we do. សេចក្តីស្រឡាញ់ត្រូវតែជាឫសគល់នៅគ្រប់យ៉ាងដែលយើងធ្វើ And we all want to be loved, don't we? និយាយតាមត្រង់អ្នកណាគេក៏ចង់ឲ្យគេស្រឡាញ់ខ្លួនឯងដែរមែនទេ I'm sure there's nobody in the room, nobody watching that does not want to be loved. ខ្ញុំប្រកាសណាស់អត់មានអ្នកណាគេនៅក្នុងបន្ទប់មួយនេះហើយអត់មានអ្នកណាគេដែលកំពុងតែមើលអនឡាញប្រាប់ថាខ្ញុំមិនបាច់គេស្រឡាញ់ទេ We do the craziest things to feel love. ឥឡូវនិយាយតាមត្រង់ពេលដែលយើងចង់ឲ្យគេស្រឡាញ់យើងធ្វើរឿងដែលឈួតបំផុតឲ្យតែគេស្រឡាញ់យើង Many people are crying out, is somebody love me? ពេលយើងជ្រៀងតើមានអ្នកឡស្រឡាញ់ខ្ញុំដែរឬទេក្នុងពិភព We hunger for love and we want to feel និ love. យាយតាមត្រង់យើងឃ្លានសេចក្តីស្រឡាញ់ពេលខ្លះយើងពាក់កៅអៅស្អាតដើម្បីគេស្រឡាញ់យើង And we do charming things. យើងតែងខ្លួន And we say the nice words ហើយយើងនិយាយភាសាទន់ភ្លន់ដើម្បីគេចាប់អារម្មណ៍ to feel accepted. ដើម្បីឲ្យគេឲ្យយើងមានអារម្មណ៍ថាអូគេស្រឡាញ់ខ្ញុំហើយគេស្រឡាញ់ខ្ញុំហើយ And when you feel accepted, you think, oh, I feel good. ហើយនៅពេលដែលយើងមានអារម្មណ៍ថាគេស្រឡាញ់យើងប្រាប់ថាខ្ញុំដូចមានអារម្មណ៍ល្អ You feel loved based upon what you do. តែពេលនោះវាអញ្ចឹងយើងមានអារម្មណ៍ថាគេស្រឡាញ់យើងទៅលើអ្វីដែលយើងធ្វើតោះតែយើងធ្វើអីមួយបានគេស្រឡាញ់យើងបាន Because you've learned if I do good ពីព្រោះយើងរៀនថាបើសិនខ្ញុំធ្វើល្អ and I say the good things, ហើយខ្ញុំនិយាយរឿងល្អ then they will love me. អញ្ចឹងគេនឹងស្រឡាញ់ខ្ញុំ You think that they love you for what you do. យើងគិតថាកន្លែងគឺជាគន្លឹះសំខាន់យើងគិតថាយើងគេនឹងស្រឡាញ់យើងដោយសារអ្វីដែលយើងធ្វើ You try to buy love. អីគេដែលជាចំណុចសំខាន់ហើយនេះពួកយើងកំពុងតែដោះដូរសេចក្តីស្រឡាញ់ជាមួយទង្វើហើយ And sadly enough, that's for many people what love is. អ្នកទាំងអស់គ្នាសុំទោសរឿងជាច្រើនដែលកើតឡើងនៅកន្លែងហ្នឹងដែលវាបំបាក់យើង Love is based upon what you do. សេចក្តីស្រឡាញ់គឺស្ថិតនៅលើអីដែលយើងធ្វើទៅលើទង្វើរបស់យើង I do whatever I can and I will say the nice words so my parents and my boss and my friends and all the people will love me. ខ្ញុំនឹងធ្វើអ្វីគ្រប់យ៉ាងខ្ញុំនឹងនិយាយអ្វីគ្រប់យ៉ាងដើម្បីឲ្យគេស្រឡាញ់ខ្ញុំដើម្បីឲ្យគេស្រឡាញ់ខ្ញុំ I can tell you honestly guys, I've believed that life for many years. ខ្ញុំជឿទៅលើការកុហកមួយនេះជាច្រើនឆ្នាំ But I've learned in my life that it is impossible to do good for everyone. ហើយសុំទោសយើងមិនអាចធ្វើល្អគ្រប់គ្នាមែនទេប្រកាសជាអ្នកណាមួយយើងមិនបានធ្វើល្អជាមួយអញ្ចឹងមានន័យថាគេមិនបានស្រឡាញ់យើងទេចឹង
I've learned that it is impossible to please everyone ហើយខ្ញុំក៏បានរៀនថាយើងមិនអាចទៅផ្គប់ចិត្តគ្រប់គ្នាបាននោះទេ because I'm not perfect. ព្រោះយើងមិនមែនជាមនុស្សអត់ខ្ចោះហើយណា And I have accepted that I am not perfect. ហើយយើងទៅទទួលស្គាល់ថាយើងមិនល្អអត់ខ្ចោះនោះទេ And I don't have to try to show people and to fake that I am perfect. ហើយខ្ញុំក៏មិនចាំបាច់ខ្លាចបន្លំថាខ្ញុំល្អអត់ខ្ចោះនោះដែរ If you do whatever you can so people would think the best of you. អីបើសិនជាអ្នកនរគ្នាព្យាយាមធ្វើឲ្យល្អដើម្បីឲ្យគេគិតល្អពីអ្នកនរគ្នា If you do whatever you can to be perfect. បើអ្នកនរគ្នាព្យាយាមធ្វើខ្លួនឯងឲ្យល្អគ្រប់10 If you do whatever you can to please others. បើអ្នកនរគ្នាព្យាយាមគប់ចិត្តអ្នកដទៃ You will fail. អ្នកនឹងបរាជ័យមិនមែនគេទេ Because how much good is good enough? តើល្អប៉ុណ្ណាទៅល្អគ្រប់គ្រាន់សម្រាប់ពួកគេ Tell me. ឥឡូវប្រាប់ខ្ញុំមក As long as you think and act as love is based upon what you do, you will never ever understand love. បើសិនជាអ្នកនរគ្នានៅតែគិតថាក្តីស្រឡាញ់គឺជាទង្វើអ្នកនរគ្នាមិនតន់យល់ពីក្តីស្រឡាញ់ឡើយ Because love is not based upon what you do. Yes, that's it. ពីព្រោះក្តីស្រឡាញ់មិនមែនស្ថិតទៅលើអ្វីដែល Now យើ you ង can ធ្វើ take a នោះទេ picture. Now you can take a ឥឡូវអាចថ picture. តរូបបានមិនមែនស្ថិតលើអ្វីដែលយើងធ្វើនោះទេ God says, I love you for who you are. ព្រះជាម្ចាស់ប្រាប់ថាយើងស្រឡាញ់ឯងមិនមែនអ្វីដែលឯងធ្វើទេយើងស្រឡាញ់ឯងពីព្រោះឯងគឺជាឯង Do you hear his words today? Do you hear them? អ្នកគ្នាត្រូវស្ដាប់ឮឲ្យពាក្យនេះ you for who you are. យើងស្រឡាញ់ឯងពីព្រោះតែឯងជានរណា You don't have to work for my love. ឯងអត់ចាំបាច់ធ្វើអីដើម្បីមកបានក្តីស្រឡាញ់របស់យើងទេយើងស្រឡាញ់ឯងស្រាប់ទៅហើយ In fact, there is nothing you can do. តាមពិតទៅឯងមិនអាចធ្វើអីបានសម្រាប់ទទួលបានក្តីស្រឡាញ់ពីយើងនោះទេវាមិនអាច There is nothing you can do for God to pour out his love more upon you. អ្នកនរគ្នាមិនអាចធ្វើអ្វីបានដើម្បីទទួលបានក្តីស្រឡាញ់ពីទ្រង់បន្ថែមទៀតនោះទេមិនបាច់ធ្វើទេ He absolutely loves you. ទ្រង់ស្រឡាញ់យើងស្រេចទៅហើយ And that's where love starts. កន្លែងហ្នឹងឯងដែលក្តីស្រឡាញ់ពិតប្រាកដចាប់ផ្ដើម There is no force more powerful than the love God has for you. វាមានអត់មានកម្លាំងណាដែលខ្លាំងជាងក្តីស្រឡាញ់ដែលព្រះមានសម្រាប់យើង His love can move mountains. ក្តីស្រឡាញ់របស់ទ្រង់អាចឆ្ការភ្នំមួយចោលទាំងមូល His love for you can stop the wildest storms in your life. ក្តីស្រឡាញ់របស់ទ្រង់អាចបញ្ឈប់ព្យុះនៅក្នុងជីវិតរបស់យើង His love can transform your life. ក្តីស្រឡាញ់របស់ទ្រង់អាចបំផ្លាស់បំប្រែយើងបាន His love can set you free from being a prisoner of sin and shame. ក្តីស្រឡាញ់របស់ទ្រង់អាចរំដោះយើងចេញពីភាពជាទាសករនៃអំពើបាបនៅផ្នត់គំនិតដែលមិនល្អនៅភាពអវិជ្ជមានរបស់យើង So great is his love for you and me that he sent his only son to the earth to die that we might have love through him. ល្អបំផុតហើយល្អមែនទែនដែលក្តីស្រឡាញ់របស់ទ្រង់បានយាងមកដល់ផែនដីមួយនេះដើម្បីរំដោះពួកយើង And some of us, you hear this today, and maybe you know this already, ហើយជាគ្នាយើងមួយចំនួនយើងឮរឿងនេះជាលើកទី1ឬមួយក៏យើងធ្លាប់ឮរឿងហ្នឹងហើយ but you're afraid to make life-changing decisions. ប៉ុន្តែយើងអត់ហ៊ានផ្លាស់ប្ដូរធ្វើអីផ្លាស់ប្ដូរមិនកើត You are afraid to accept the wonderful love and truth of God in your life. យើងពិបាកនឹងសម្រេចចិត្តក្នុងការទទួលយកសេចក្តីស្រឡាញ់ដ៏ពិតប្រាកដហើយទទួលស្គាល់ថាក្តីស្រឡាញ់ពិតប្រាកដនេះដែលមកពីទ្រង់ណាស់ Because ហេតុអី what will my parents say? ចុះបើខ្ញុំធ្វើអញ្ចឹងឪពុកម្ដាយរបស់ខ្ញុំគាត់គិតមិន What will my family say? ចុះគ្រួសាររបស់ខ្ញុំគេនឹងគិតមិន You still falsely believe that you are loved when they approve you. នៅពេលហើយហ្នឹងយើងនៅតែធ្លាក់ចូលទៅក្នុងការគិតចាស់របស់យើងតើតែខ្ញុំធ្វើអ្វីម្យ៉ាងល្អបានខ្ញុំអាចទទួលក្តីស្រឡាញ់របស់គេបាន But that's not love, that's fear, that's the opposite of ប៉ុ love. ន្តែសុំទោសកន្លែងហ្នឹងមិនមែនក្តីស្រឡាញ់ទេណាកន្លែងហ្នឹងគឺភាពភ័យខ្លាចដែលវាទុកឲ្យយើងតូចដែលវាទុកឲ្យយើងមិនអាចរីកចម្រើនបាន Accept that you cannot please everyone. ឥឡូវទទួលស្គាល់ថាអ្នកគ្នាមិនអាចធ្វើឲ្យមនុស្សគ្រប់គ្នាសប្បាយចិត្តទេ And you're not made to please everyone. ហើយអ្នកគ្នាក៏មិនបង្កើតមកដើម្បី
ដើម្បីផ្គប់ចិត្តអ្នកដទៃដែរ We're all made to please God. យើងបង្កើតមកដើម្បីផ្គប់ចិត្តតែជាម្ចាស់តែបង្កើតយើងតែប៉ុណ្ណោះ The one who has created you and me. បុគ្គលម្នាក់ដែលបង្កើតមនុស្សនៅក្នុងពិភពលោកមួយនេះ And when you start doing this, ដល់ពេលយើងធ្វើបែបហ្នឹង you will experience the love factor in your life. យើងនឹងចាប់ផ្ដើមយល់ហើយចូលទៅដល់ស្នូលនៃសេចក្តីស្រឡាញ់ And you will live a purposeful life. ហើយយើងនឹងរស់នៅជីវិតដែលមានពោរពេញមក And you will find real joy and satisfaction in ហើយ life. យើងរកឃើញអំណរយើងនឹងរកឃើញការបំពេញនៅក្នុងជីវិតរបស់យើង And you're going to be able to choose to love others. ហើយយើងនឹងអាចនៅពេលនោះយើងនឹងអាចស្រឡាញ់អ្នកដទៃបាន Even when you feel you don't feel like it. ទោះបីជាយើងអត់មានអារម្មណ៍ថាយើងចង់ស្រឡាញ់អ្នកដទៃ Or ក៏ដោយ even it's not easy. ឬមកក៏វាអត់ងាយស្រួលក៏ដោយ Even when they have hurt you, ទោះបីជាគេធ្លាប់ធ្វើបាបយើងក៏ដោយ you will be able to choose to love them anyway. យើងនឹងនៅតែអាចស្រឡាញ់គេបាន You will be able to choose to love people because God is at work in your heart. ទោះបីជាគេធ្វើបាបយើងប៉ុណ្ណាក៏យើងនៅតែអាចបង្វែរចិត្តរបស់យើងទៅស្រឡាញ់អ្នកដែលបៀតបៀនយើង And you don't use excuses anymore like, yeah, but he has hurt me so much. ហើយនៅពេលយើងយល់ពីស្នូលនៃក្តីស្រឡាញ់យើងនឹងលេងមានលេសហើយប៉ុន្តែគាត់ធ្វើបាបខ្ញុំខ្លាំងណាស់ខ្ញុំស្រឡាញ់ Or គាត់ I have enough of him now. ខ្ញុំចាយចោលហើយជាមួយគាត់ហ្នឹង No. អត់ទេ You choose love. យើងត្រូវរើសសេចក្តីស្រឡាញ់ You choose love យើងជ្រើសរើសថាយើងនឹងស្រឡាញ់ because you understand what love is. ពីព្រោះយើងស្រឡាញ់ថាយើងយល់ថាក្តីស្រឡាញ់គឺជាអី And you understand the transformational love for God in your own life. ហើយយើងយល់ថាការផ្លាស់ប្ដូរនៃក្តីស្រឡាញ់កំពុងតែកើតឡើង You choose love យើងជ្រើសយកសេចក្តីស្រឡាញ់ and you know love is patient. ហើយយើងដឹងថាក្តីស្រឡាញ់គឺជាការអត់ធ្មត់ And as you talk about Jesus to others ប៉ុន្តែបើសិនជាយើងនិយាយប្រាប់គេពីព្រះយេស៊ូវវិញ and you send the good news videos to the people you know ហើយយើងផ្ញើវីដេអូដែលយើងបានធ្វើទៅកាន់ពួកគេ and the people say no ហើយនៅពេលដែលអ្នកដទៃនោះនិយាយថាអត់ទេ or maybe even they don't say the nice words to you ឬមកក៏គេមិននិយាយភាសាល្អមកកាន់អ្នកទាំងអស់ and គ្នា when they say that you can feel rejected យើងអាចមានអារម្មណ៍ថាអូនគេបដិសេធខ្ញុំមែនតើនេះ you know love is patient ចឹងយើងដឹងថាអូក្តីស្រឡាញ់គឺអត់ធ្មត់អូខេ you know that they don't say no to you យើងដឹងថាគេមិនមែនបដិសេធយើងទេ they say no to Jesus គេបដិសេធព្រះយេស៊ូវដែលបញ្ជូនយើងមក they reject Jesus គេបដិសេធព្រះយេស៊ូវដែលបញ្ជូនយើងមក you need to be prepared for this church យើងត្រូវតែរៀបចំខ្លួនឯងដើម្បីរឿងហ្នឹង and know that as Jesus sends you out to make disciples those things happen ហើយឥឡូវនៅពេលដែលព្រះយេស៊ូវបានបញ្ជូនយើងចេញទៅឲ្យបង្កើត disciple រឿងហ្នឹងនឹងកើតឡើង so don't deal with emotions or with rejection in your emotions ចឹងអ្នកទាំងអស់គ្នាកុំឲ្យការបដិសេធជិតទៅពលមកកាន់អារម្មណ៍ប្រចាំថ្ងៃរបស់យើង if you deal with it in your emotions with feeling rejected you are going to be discouraged disappointed and probably you will give up reaching out telling about Jesus to others ថ្ងៃណាក៏គេបដិសេធអ្នកទាំងអស់គ្នាដែរចឹងអ្នកទាំងអស់គ្នាឡើងតែយកអាភាពបដិសេធរបស់គេយកមកជិតទៅពលទៅលើអារម្មណ៍មកខ្លួនឯងតែអ្នកគ្នានឹងឈោងចាប់របៀបណាតែអ្នកគ្នានឹងប្រកាសដំណឹងល្អរបៀបណាតែអ្នកគ្នានឹងរស់នៅរបៀបណាបើអ្នកគ្នារស់នៅលើអារម្មណ៍ replace the words that people say to you that reject you replace them with what God says about you អូខេគេបែរជានឹងស្ដីឲ្យយើងប៉ុន្តែយើងត្រូវតែដូរពាក្យដែលស្ដីបន្ទោសរបស់គេទៅជាព្រះបន្ទូលរបស់ព្រះដែលនិយាយមកកាន់យើងវិញ what does God say តែព្រះនិយាយថាម៉េចមកកាន់យើង you are loved អ្នកឯងត្រូវបានស្រឡាញ់អ្នកឯងយើងបានស្រឡាញ់ you are accepted យើងទទួលយកឯងទាំងអស់ you're victorious ឯងគឺជាអ្នកដែលមានជ័យជំនះ that means I can do all things in him who gives me strength អញ្ចឹងមានថាយើងអាចធ្វើគ្រប់យ៉ាងទាំងអស់ដោយសារទ្រង់អ្នកផ្ដល់កម្លាំងឲ្យយើង fill your mind with what God says about you អញ្ចឹងបំពេញគំនិតរបស់យើងដោយពាក្យវិជ្ជមានដែលពាក្យរបស់ទ្រង់ you are so valuable for me sister ហេអ្នកទាំងអស់គ្នា daughter he says បងស្រីមីងអ្នកទាំងអស់គ្នាពោពេញទៅដោយតម្លៃ you are able I love you អ្នកអរគ្នាព្រះអង្គស្រឡាញ់យើងខ្លាំងមែនទែន we're all called to reach out to others to share the good news ពួកយើងទាំងអស់គ្នាត្រូវបានត្រាស់ហៅដើម្បីឲ្យផ្សព្វផ្សាយដំណឹងល្អហើយជួយអ្នកដទៃដែលកំពុងតែក្រខ្សត់នៅក្នុងព្រលឹងវិញ្ញាណឲ្យពួកគេបានបំពេញ and ឡើង maybe some of your so-called friends will laugh at you ហើយប្រហែលជានឹងមិត្តភក្តិរបស់យើងមួយចំនួនគេនឹងសើចដាក់យើង maybe they will oppose you
ឬមកក៏គេនឹងច្រានយើងចេញ Maybe they will even falsely accuse you. ឬមកក៏គេនឹងបៀតបៀនយើង Maybe your family and parents might tell you that you are not a good child anymore. ហើយជាអ្នកដទៃនឹងប្រាប់ថាឪពុកម្ដាយរបស់យើងប្រាប់ថាឯងមិនមែនជាកូនល្អទៀតនោះទេ Because they are more concerned about what the neighbors say about them than about you living an incredible and saved life. ហើយឯងបានគេនិយាយចឹងពួកគេខ្វល់ពីអ្នកជិតខាងនិយាយមកកាន់គេជាជាងខ្វល់ពីកូនរបស់គេ People will tell you not a good Cambodian គេនឹងប្រាប់យើងពីពួកយើងជាជនជាតិខ្មែរ because we are Buddhist. យើងជាព្រះពុទ្ធពួកនេះព្រះបារាំង They will accuse you for not loving the people. ពួកគេនឹងប្រាប់ថាអូហើយទៅធ្វើចឹងធ្វើអីបានឯងមកវិញ Hey, welcome to the love factor. ឯស្វាគមន៍មកកាន់ស្នូលនៃក្តីស្រឡាញ់ But this is what the enemy does. នឹងគឺជាអ្វីដែលសត្រូវរបស់យើងវាព្យាយាមរារាំងដំណឹងល្អ He doesn't want you to make disciples for Jesus. វាចង់ឲ្យអ្នកដែលជាទេសកលនៅតែជាទេសកលហើយមិនអាចមានសេរីភាព He hates the truth. វាស្អប់សេចក្តីពិត But God says, I love you. ប៉ុន្តែព្រះជាម្ចាស់ប្រាប់ថាយើងស្រឡាញ់ឯង Who do you choose? តើឯងនឹងជ្រើសរើសអ្វី I have still something heavy to share with you. ខ្ញុំមានរឿងមួយដែលចង់ចែកម្លេច Love factor. គឺជាស្នូលនៃក្តីស្រឡាញ់ Okay, there is a cost to following Jesus. បើចង់ដើរតាមព្រះយេស៊ូវតើតលះបង់ After you understand that He loves you and you experience His love, His transformational love in your life, you need to know there's a cost to following Jesus. បន្ទាប់ពីយើងដឹងថាព្រះអង្គស្រឡាញ់យើងព្រះអង្គបានរំដោះយើងចេញពីរឿងជាច្រើនហើយយើងត្រូវដឹងថាបើចង់ដើរតាមព្រះយេស៊ូវត្រូវលះបង់ The Bible calls this cost persecution. ហើយការលះបង់នេះនៅក្នុងព្រះគម្ពីរហៅថាការបៀតបៀន And Jesus says, ហើយព្រះយេស៊ូវមានព្រះបន្ទូល there ថា is great blessing that comes with persecution. ព្រះអង្គមានព្រះបន្ទូលថាវាមានការប្រទានពរដ៏អស្ចារ្យនៅក្បែរការបៀតបៀននោះ Let's see what Jesus says. ឥឡូវយើងមើល Truly I tell you, Jesus replied, no one who has left home or brothers or sisters or mother or father or children or fields, means business, for me and the gospel will fail to receive 100 times as much in this present age, homes, brothers, sisters, mothers, children and fields, along with persecution, and in the age to come, eternal life. ព្រះយេស៊ូវមានព្រះបន្ទូលថាខ្ញុំសូមប្រាប់អ្នករាល់គ្នាឲ្យដឹងច្បាស់ថាអ្នកណាលះបង់ផ្ទះសម្បែងបងប្អូនប្រុសស្រីឪពុកម្ដាយកូនឬស្រែចម្ការប្រែថាការរស់ស៊ីរបស់យើង business របស់យើងព្រោះតែខ្ញុំនិងព្រោះតែដំណឹងល្អអ្នកនោះនឹងទទួលក្នុងពេលឥឡូវនេះមួយជា100គឺផ្ទះសម្បែងបងប្អូនប្រុសស្រីម្ដាយកូននិងស្រែចម្ការព្រមទាំងទទួលការបៀតបៀនហើយនឹងមានជីវិតអស់កលជានិច្ចនៅលោកខាងមុខផង You all see the great blessing. បងប្អូនគ្នាឃើញអាការប្រទានពរនឹងឃើញហ្មង And it's a double blessing. មួយគុណនឹង100អូសប្បាយចិត្តហ្មង In this life, 100-fold return, and then after this life, the bonus of eternal life. មានពីរការប្រទានពរដែលទ្រង់ចង់ប្រទានពរឲ្យយើងគឺមក100ដងទៅលើជីវិតប្រចាំថ្ងៃរបស់យើងឥឡូវនេះហើយនឹងមួយទៀតជីវិតដែលអស់កលនៅខាងលើដែលអស់ចា And it's like a sandwich. In the middle, there's persecution. ប៉ុន្តែខ្ញុំចង់និយាយថាវាដូច sandwich ចឹងណាវាមានអាសាច់នៅខាងលើហើយវាមាននំប៉័ងនៅខាងលើមានសាច់នៅកណ្ដាលសាច់កណ្ដាលហ្នឹងការបៀតបៀនហ្នឹង God's blessing comes as a sandwich. ការប្រទានពររបស់ទ្រង់មកដូចដល់មកដូច sandwich ចឹងប៉ុន្តែអាខាងក្នុងនេះការបៀតបៀន No one who has given up worldly things will fail to receive 100 times as much in life and have eternal life. អត់មាននរណាម្នាក់ដែលបោះបង់អ្វីដែលខ្លួនឯងមានដើម្បីដំណឹងល្អហើយមិនទទួលបាន100ដងលើសពីអ្វីដែលខ្លួនឯងមាននោះទេ So church, friends, let's be bold to follow Jesus. ដូច្នេះអ្នកនរគ្នាក្រុមជំនុំទាំងអស់គ្នាមិត្តភក្តិទាំងអស់គ្នាបងប្អូនទាំងអស់គ្នាតោះយើងនឹងក្លាហានហើយដើរតាម If this is your first time in church, ទោះបីជាអ្នកនរគ្នាមកទី1ក៏ដោយលើកទី1ក៏ដោយតោះយើងក្លាហានហើយដើរតាមព្រះយេ it ស៊ូវ doesn't matter what the cost is, មិនថាតើយើងនឹងទៅលះបង់អ្វីខ្លះនោះទេ because the cost is in the middle of the sandwich. ទោះបីជាការលះបង់នៅពាក់កណ្ដាលសាន់វិចនឹងក៏ដោយ But around there is the double blessing here in this life and in eternal ប៉ុ life. ន្តែការប្រទានពរគឺគុណនឹង2នៅលើផែនដីនេះនិងនៅលើឋានសួគ៌ So let's stop pleasing people for a false
feel of love. អូខេយើងនឹងនិយាយថាខ្ញុំនឹងមិនផ្គប់ចិត្តអ្នកដទៃដើម្បីទទួលបានក្តីស្រឡាញ់ទៀតមកនោះទេ The love factor comes in your life through following Jesus. ស្នូលនៃក្តីស្រឡាញ់យើងត្រូវទៅឲ្យដល់ហើយស្នូលនៃក្តីស្រឡាញ់នោះនៅពេលយើងទៅដល់ដោយតាមតាការរយៈដើរតាមព្រះយេស៊ូវ So don't become anxious with people or annoyed. អញ្ចឹងកុំធុញទ្រាំជាមួយមនុស្ស Don't react hasty or impulsive. កុំឆ្លើយតបទៅកាន់គេវិញដោយចង្អេងចង្អាង Remain calm. អត់ធ្មត់ឡើង Have understanding. ត្រូវតែយល់ Be able to endure even through pain and difficulties. ត្រូវតែឈរឲ្យមាំឲ្យអត់ធ្មត់នៅពេលដែលយើងកំពុងតែលំបាកហើយទទួលបានការបៀតបៀន God says, I'm always at work for your good. ព្រះមានព្រះបន្ទូលថាយើងតែងតែធ្វើកិច្ចការទាំងអស់សម្រាប់ល្អ In all things, God works for the good of those who love Him. អ្វីគ្រប់យ៉ាងផ្សំគ្នាឡើងទាំងការល្អនិងមិនល្អដើម្បីអស់អ្នកដែលស្រឡាញ់ខ្ញុំបានទទួលផលល្អ Also when things are difficult, yes, also when things are difficult. ប្រកបណាស់ទាំងអវេទនាហ្នឹងមែនហ្នឹងហើយទាំងអស់ហ្នឹងហើយគឺផ្សំគុំគ្នាឡើងមកដើម្បីអ្នកដែលស្រឡាញ់ទ្រង់ Also when it turns out different than you have expected, also then. ទោះបីជាការរំពឹងទុកខ្ញុំទៅអញ្ចេះប៉ុន្តែការកើតឡើងខុសពីការរំពឹងទុកខ្ញុំ yes ប្រកប God ណាស់ says, in all things, ព្រះអង្គនិយាយថាគ្រប់កិច្ចការទាំងអស់ I love my God. ខ្ញុំស្រឡាញ់ព្រះអង្គចាស់មែនទែន Wow. By the way, His love for you is not going to stop suddenly. ហើយអ្នកគ្នាក្តីស្រឡាញ់របស់ទ្រង់នឹងមិនបញ្ឈប់នៅថ្ងៃណាមួយឡើយវានឹងមិនដែលបញ្ឈប់ឡើយ He doesn't love you only on your good days. អ្នកគ្នាព្រះអង្គមិនស្រឡាញ់យើងនៅពេលដែលយើងមានអារម្មណ៍ល្អនោះទេ He also loves you on your bad days. ព្រះអង្គស្រឡាញ់យើងនៅពេលដែលយើងនៅជ្រោះនៃសេចក្តីស្លាប់ក៏ទ្រង់កំពុងតែស្រឡាញ់យើងដែរ His love is patient and unfailing. ក្តីស្រឡាញ់របស់ទ្រង់គឺអត់ធ្មត់ហើយគ្មានអ្វីម្យ៉ាងដែលអ្នកគ្នាអាចធ្វើឲ្យទ្រង់បរាជ័យដោយក្តីស្រឡាញ់របស់ទ្រង់ឡើយ When you're healthy, when you're sick. ទោះបីជាអ្នកគ្នាជាទោះបីជាអ្នកគ្នាឈឺ When you're angry, when there is sorrow. ទោះបីជាអ្នកគ្នាកំពុងតែឈឺចាប់ហើយខឹងសម្បាក៏ទ្រង់នៅតែស្រឡាញ់យើង When there is triumph in your life or failure in your នៅពេលអ្នក life. គ្នាកំពុងតែរីកចម្រើននៅពេលអ្នកគ្នាកំពុងតែដុនដាបទ្រង់ His ក៏ស្រឡាញ់យើង love never fails. ក្តីស្រឡាញ់ for you. របស់ទ្រង់មិនដែលបរាជ័យឡើយ That's who He is. នឹងគឺជាទ្រង់ And that's the kind of love that we must echo. ហើយក្តីស្រឡាញ់នឹងហើយដែលយើងត្រូវតែបន្តសំឡេងឡើង It's this type of love that reaches out to others so they can get to know Jesus. ក្តីស្រឡាញ់នឹងហើយនៅពេលដែលយើងទទួលបានហើយតើយើងអាចទុកវាបានដល់ម្នាក់ឯងដែរទេយើងមកក៏ចង់ចែកកំណៃទៅកាន់អ្នកដទៃ It's this kind of love that builds great marriages. ហើយក្តីស្រឡាញ់បែបនេះហើយធ្វើឲ្យបុគ្គលពីរនាក់អាចរស់នៅជាមួយគ្នានៅក្នុងអាពាហ៍ពិពាហ៍បាន It's this kind of love that builds great families. ហើយក្តីស្រឡាញ់នេះហើយដែលនឹងធ្វើឲ្យបងប្អូនមានគ្រួសារដែលកក់ក្ដៅ If this kind of life of love that builds great businesses. ហើយក្តីស្រឡាញ់បែបនេះហើយដែលនឹងធ្វើឲ្យបងប្អូនជោគជ័យនៅក្នុង business It's this kind of love that makes Cambodia a great nation. ហើយក្តីស្រឡាញ់នេះហើយដែលនឹងធ្វើឲ្យប្រទេសកម្ពុជារឹងមាំខ្លាំង But I find it not easy to love people who don't treat me well. ប៉ុន្តែខ្ញុំពិបាកនឹងស្រឡាញ់អ្នកដែលគាត់មិនធ្វើល្អមកលើខ្ញុំទេ I find it hard to love those who don't treat me well. ខ្ញុំពិបាកនឹងស្រឡាញ់អ្នកដែលគេទៅជាមួយខ្ញុំពិបាកស្រឡាញ់ពួកហ្នឹង How about you? អ្នកគ្នាមិនដែរឥឡូវនិយាយតាមត្រង់ I find it hard to love those who disappoint me. ហើយខ្ញុំពិបាកនឹងស្រឡាញ់អ្នកដែលគាត់ធ្វើឲ្យខ្ញុំខកចិត្ត I find it hard to love people who don't encourage me. ហើយខ្ញុំពិបាកនឹងស្រឡាញ់អ្នកដែលមិនលើកទឹកចិត្តខ្ញុំ In fact, I resist to love people who don't speak nice to me the first time. និយាយតាមត្រង់បើសិនជាគេនិយាយតែពាក្យមិនល្អមកកាន់ខ្ញុំហើយខ្ញុំពិបាកស្រឡាញ់គេហ្មងក៏ខ្ញុំឃើញមុខខ្ញុំពិបាកស្រឡាញ់ហ្មង I find it hard to love the people that I have a problem with. ហើយខ្ញុំក៏ពិបាកស្រឡាញ់អ្នកដែលខ្ញុំមានបញ្ហាជាមួយដែរ Especially when they are in my church. ជាពិសេសគឺគាត់នៅពេលដែលគាត់នៅក្នុងក្រុមជំនុំរបស់យើង How about you? ជឿអ្នកគ្នាវិញមិនដែរ How about you? ជឿអ្នកគ្នាវិញមិនដែរ But I have to love them to the end. ប៉ុន្តែខ្ញុំត្រូវតែស្រឡាញ់ពួកគេដល់ទីបំផុត You have to love them to the end. We all have to love them to the end. ពួកយើងត្រូវតែស្រឡាញ់ពួកគេដល់ទីបំផុត
So as we all reach out in the coming weeks and months and for the rest of our lives, អញ្ចឹងនៅពេលដែលយើងបន្តប្រកាសដំណឹងល្អពេញមួយជីវិតរបស់យើង be patientត្រូវតែ with អត់ធ្ម sharing ត់ your life, your ត្រូវ faith. តែអត់ធ្មត់ក្នុងការប្រកាសដំណឹងល្អ It takes time to connect with people. វាមានពេលវេលាដែលយើងត្រូវអត់ធ្មត់ដើម្បីផ្សារភ្ជាប់ទំនាក់ទំនងជាមួយអ្នកដទៃដូចគ្នា It takes time to develop relationships. វាមានពេលវេលាដើម្បីយើងបង្កើតទំនាក់ទំនងឲ្យល្អឡើង It takes time for people to respond to Jesus. ហើយក៏វាមានពេលវេលាដែលមនុស្សនឹងដើរហើយស្វែងយល់ពីទ្រង់ហើយនឹងឆ្លើយតបទៅលើការទទួលជាទ្រង់ But know that Jesus says, ប៉ុន្តែត្រូវ the ដឹងថា harvest is ready. ព្រះយេស៊ូវមានប្រាប់បន្ទូលថាដល់ម៉ោងច្រូតហើយ Thousands and thousands are waiting to hear the good news. រាប់ពាន់អ្នកកំពុងតែរងចាំសេចក្តីល្អ God សេច says, ក្តីដំណឹង I'm ល្អ going to shake and move Cambodia. ព្រះម្ចាស់កំពុងតែរង្គោះរង្គើប្រទេសកម្ពុជា But ប៉ុន្តែ we must sow. ប៉ុន្តែអ្នកនរគ្នាត្រូវតែព្រោះគ្រាប់ពូជ Hello, church, everyone here, every Christian, every disciple, every follower of Jesus. We must sow. អ្នកនរគ្នាត្រូវតែព្រោះគ្រាប់ពូជបើសិនជាអ្នកនរគ្នាចង់ច្រូត That's what we have to do. គឺជាអ្វីម្យ៉ាងដែលពួកយើងត្រូវតែធ្វើ The harvest is not in our hands. That's up to God. អាការច្រូតគឺសម្រេចទៅលើទ្រង់មិនមែនសម្រេចទៅលើយើងទេ But we have to sow. ប៉ុន្តែពួកយើងត្រូវតែប្រោះគ្រាប់ពូជ Sowing the good news in love. ប្រោះដំណឹងល្អ Sowing the good news patiently. ប្រាប់សេចក្តីស្រឡាញ់នៅក្នុងភាពអត់ធ្មត់ Sowing the good love, the good news in love to everyone. ប្រកាសដំណឹងល្អដោយសេចក្តីស្រឡាញ់ And we will reap what we sow. ហើយពួកយើងនឹងច្រូតបានមកវិញនៅអ្វីដែលយើងបោះទៅ So church, អូខេ what do we have to do? តើយើងនឹងត្រូវធ្វើអី Sow. ចាប់ផ្ដើមបោះគ្រាប់ពូជឡើង Say to your neighbor, you and me, we have to sow. ប្រាប់គ្នាថាយើងត្រូវតែបោះគ្រាប់ We ពូជ have ឡើង to sow. We have to sow.យើងត្រូវតែ We បោះ have គ្រាប់ to ពូជ sow. So let's sow. We're going to finish. ពួកយើងនឹងបញ្ចប់ If you love people like God loves you, and you echo God's love for you to others, then you always have 16 people on your list you reach out to. ប្រសិនបើអ្នកស្រឡាញ់អ្នកដទៃដូចជាព្រះជាម្ចាស់ស្រឡាញ់អ្នកហើយអ្នកបន្តក្តីស្រឡាញ់របស់ព្រះទៅកាន់អ្នកដទៃនោះអ្នកតែងតែមានមនុស្ស16នាក់ដែលនឹងអ្នកនឹងឈោងចាប់ Be brave because the love of God makes you brave. ត្រូវតែក្លាហានពីព្រោះក្តីស្រឡាញ់នឹងធ្វើឲ្យយើងក្លាហាន Be strong as the love of God makes you strong. ត្រូវតែរឹងមាំពីព្រោះក្តីស្រឡាញ់របស់ទ្រង់បានធ្វើឲ្យយើងរឹងមាំ Keep reaching out to your next 16. បន្តប្រកាសដំណឹងល្អទៅកាន់16នាក់របស់យើង Share them God's love. បង្ហាញក្តីស្រឡាញ់ទៅកាន់ពួកគេ And know that Jesus says, I will always be with you. ហើយត្រូវចងចាំថាព្រះយេស៊ូវមានព្រះបន្ទូលថានៅពេលដែលឯងប្រកាសដំណឹងល្អយើងនឹងគង់នៅជាមួយឯងគ្រប់ពេល So God desires and is looking forward to show His wonderful love to you. អ្នកគ្នាត្រូវដឹងថាចំណង់ចិត្តរបស់ទ្រង់គឺចង់បង្ហាញយើងម្នាក់ឲ្យស្គាល់ពីក្តីស្រឡាញ់របស់ព្រះ It's God's desire to love you. ទ្រង់បានបង្កើតចំណង់ដើម្បីស្រឡាញ់យើង Right now, He is whispering in your heart, I love you. ថ្ងៃនេះនៅពេលនេះបងកំពុងតែខ្សឹបប្រាប់ចិត្តរបស់យើងថាទ្រង់ស្រឡាញ់យើង Do you hear Him saying? អ្នកគ្នាឮសំឡេងរបស់ទ្រង់នៅក្នុងចិត្តរបស់អ្នកគ្នានៅក្នុងត្រចៀករបស់អ្នកគ្នាដែរទេ I love you. ខ្ញុំស្រឡាញ់ឯងយើងស្រឡាញ់ឯង He is whispering right now in the ears of your heart, I love you. ទ្រង់កំពុងតែនិយាយមកកាន់ចិត្តរបស់យើងថាទ្រង់ស្រឡាញ់យើង Come closer to Him. សំខិតមកចិត្តទ្រង់ Search His presence ស្វែងរកវត្តមានរបស់ព្រះ and be overwhelmed in His love. ហើយចូលឲ្យជោគជាំជាមួយនឹងក្តីស្រឡាញ់ដែលទ្រង់មានសម្រាប់យើង There is nothing more fulfilling in life than being in God's love. អ្នកគ្នាវាគ្មានអ្វីស្កប់ស្កល់ជាងនៅក្នុងវត្តមានរបស់ព្រះជាម្ចាស់ដែលពោរពេញដោយក្តីស្រឡាញ់មកកាន់យើងនោះទេ If you only would sense and know and experience His love for you, បើអ្នកគ្នាអាចមានអារម្មណ៍ប៉ះពាល់ដោយក្តីស្រឡាញ់របស់ទ្រង់ His love will cause you to live a purposeful life. ក្តីស្រឡាញ់របស់ព្រះអង្គនឹងធ្វើឲ្យអ្នកគ្នាចាប់ផ្ដើមរស់នៅចេញពីស្នូលកណ្ដាលចេញទៅខាងក្រៅ Wherever you are, មិនថាយើងនៅកន្លែងណា have you been 100 times here or maybe the first time? មិនថាអ្នកគ្នាមក Go deeper, 100ដងហើយ search ឬ for មួយ Him. ក៏លើកទី Open up 1 yourself. បើកដួងចិត្តទៅ
ពីព្រោះក្តីស្រឡាញ់របស់ទ្រង់គឺជាអ្វីម្យ៉ាង Get to know him. If he can do it in me or Jane's life, he can also do it in your life. បើទ្រង់បានបំផ្លាស់បំប្រែមនុស្សដែលអន់ដូចជាពួកយើងនៅលើឆាកនេះ Not, ទ្រង់ក៏អាចបំផ្លាស់បំ not ប្រែ only នៅអស់នេះដែរ can, he will. ហើយមិនមែនទ្រង់អាចទេ Why? ទ្រង់ Because he loves you. He ទ្រង់នឹងលើក absolutely យើងឡើង loves you. ទ្រង់នឹងលើកយើងឡើងទ្រង់នឹងលើកយើងឡើងឲ្យមានជីវិតដែលអស្ចារ្យ God created everyone to love. ព្រះបង្កើតមនុស្សគ្រប់គ្នាឲ្យស្រឡាញ់ But along the way, when we were growing up, we've settled for something less than love. ប៉ុន្តែនៅពេលយើងធំធាត់ឡើងយើងចាប់ផ្ដើមបដិសេធសេចក្តីស្រឡាញ់ហើយរត់ដេញតាមអ្វីផ្សេង And there are people in the room here who have given up on love. ហើយអ្នកគ្នាមួយចំនួននៅក្នុងបន្ទប់នេះបានប្រាប់ថាខ្ញុំនឹងមិនអាចស្រឡាញ់បានទៀតនោះទេ But let me tell you, ប៉ុន្តែខ្ញុំចង់ប្រាប់ពាក្យថា God has not given up on you. អ្នកអាចបោះបង់អ្នកដទៃតែទ្រង់មិនបោះបង់អ្នកឡើយ And he never will. ហើយទ្រង់នឹងមិនដែលបោះបង់យើងឡើយ It's time for all of us to love ពេលដល់ពេលហើយដែលយើងទាំងអស់គ្នានៅទីនេះត្រូវតែស្រឡាញ់ម្ដងទៀត and to love big. ហើយត្រូវតែស្រឡាញ់ឲ្យធំស្រឡាញ់ឲ្យធំស្រឡាញ់ឲ្យលើសពីធម្មតា